្វាគមន៍មកកាន់ Channel Prokh Officer នៅថ្ងៃបើសំលេងនៅអត្តបទដកស្រង់ខ្លីៗចំណុច2មកជ្រាបចូលដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1ទាហានខ្មែរម្នាក់បើកឡានឆ្លងដែនមានកាន់អាវុធត្រូវបានសមត្ថកិច្ចថៃឡោមព័ទ្ធក្នុងខេត្តច្រកែវឲ្យមិនចឹងទៅវិញហេតុអីបានជាបារម្ភម្នាក់នេះបើជាបើកបាចូលទៅក្នុងទឹកដីគេហើយបាទថែមទាំងកាន់កំភ្លើងខ្លីទៅទៀតដល់កតែម្ដងបាទធ្វើឲ្យអាប់អោនបាទកិត្តិយសដល់ប្រទេសកម្ពុជាបាទទៀតយើងមកតាមដានមើលថាតើយ៉ាងណាអត្តវត្តទី2ស្រឡាញ់គ្នាសុកសុកម្ចាស់ប៉តលោកកូយុនប្រកាសចែកផ្លូវគ្នាអតីតភរិយាផ្ដាំទៅអ្នកមិនតន់រៀបការបែបនេះថាឲ្យមិនចឹងទៅវិញបាទប្រិមិត្តបានដឹងហើយម្ចាស់ប៉តបាទកូយុនដែលល្បីមកក្រៅបាទមកចាក់មកហើយក៏បានភ្ជាប់ពាក្យជាមួយនារីដ៏ស្រស់ស្អាតម្នាក់បាទស្រាប់តែថ្មីថ្មីនេះប្រកាសបាទបែកផ្លូវគ្នាបែបនេះទៅវិញបាទអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅទាហានខ្មែរម្នាក់បើកឡានឆ្លងដែនដៃកាន់អាវុធត្រូវបានសមត្ថកិច្ចថៃឡោមព័ទ្ធក្នុងខេត្តឆាកែវប្រទេសថៃនាយកទាហានខ្មែរម្នាក់ត្រូវបានសមត្ថកិច្ចថៃឡោមព័ទ្ធក្នុងខេត្តឆាកែវនាប្រទេសថៃនាថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2022គណៈបើកឡានឆ្លងដែនដែលមានអាវុធទើបសមត្ថកិច្ចថៃព្យាយាមបើកឡានដេញពីក្រោយរហូតដល់ទៅមុខបន្តឡើងរួចទាហានកម្ពុជាដែលស្រវឹងបើកឡានទំនើបចូលទឹកដីថៃដោយដៃកាន់កំភ្លើងទាហានថៃព័ទ្ធនឹងលួងលោមអស់12ម៉ោងទើបព្រមទម្លាក់អាវុធចោលបើយោងតាម website ថៃបានផ្សាយនៅថ្ងៃទី6ខែវិច្ឆិកានេះកាលពីយប់មិញប៉ូលីសខេត្តស្រះកែវបានឡោមព័ទ្ធរថយន្តកម្ពុជាមួយគ្រឿងបន្ទាប់ពីទាហានកម្ពុជាមួយរូបឆ្លោះទាស់តែងជាមួយនឹងក្រុមគ្រួសាររួចក៏មួម៉ៅបើកបររថយន្តទំនើបម៉ាកជីបសេរីទំនើបពាក់ស្លាកលេខកម្ពុជាភិកនិចពណ៌ខ្មៅចូលមកទឹកដីថៃតាមច្រកខ្លងហាតតែមិនអាចខត់ដំណើរបានព្រោះអ្នកបើកបរនោះដៃមានកាន់កំភ្លើងដែលរត់មកប៉ូលីសថៃនិងក្រុមស្រាវជ្រាវចរចាជាមួយបរិះនេះដែលគេស្គាល់ឈ្មោះថាសុកលោកសុកបានចុះពីរថយន្តដោយមិនព្រមនិយាយស្ដីអ្វីជាមួយនរណាទាំងអស់ក្នុងដៃកាន់កំភ្លើងបន្ទាប់មកទើបលោកសុកព្រមប្រកល់ខ្លួនឲ្យប៉ូលីសថៃក៏នាំទៅរងាប់អារម្មណ៍និងដំណើរការតាមផ្លូវច្បាប់បាទប្រិមិត្តនេះគឺករណីហេតុការណ៍ភ្នាក់ផ្អើលដែលទាហានថៃដែលនាយកទាហានកម្ពុជាយើងមួយរូបបាទជិះសតឡានទំនើបទៅទៀតបាទជាសវឹងក្រេក្រាបាទកាន់កំភ្លើងបាទធ្វើឯងក្រាន់បាបាទចូលទឹកដីគេទៅហើយមិនដឹងអីបែបនេះអរគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតស្រឡាញ់គ្នាសុកសុកម្ចាស់បតលោកកូយុនប្រកាសចែកផ្លូវគ្នាអតីតភរិយារបស់លោកបានទៅអ្នកមិនតន់រៀបការបែបនេះថានិយាយដល់ឈ្មោះលោកណូលីប្រិមិត្តច្បាស់ជាបានស្គាល់ចាក់ជាមិនខានថារូបលោកជាម្ចាស់បតលោកកូយុនដល់ល្បីល្បាញដោយកន្លងមកបតនេះត្រូវបានគេយកទៅ cover ជាបន្តបន្ទាប់ក៏ក្រៅបណ្ដាញសង្គមគណៈបតដើមរហូតមកដល់ពេលនេះមានអ្នកទស្សនាដល់ទៅ21លានដងបាត់ទៅហើយនិយាយពីជីវិតគូវិញរូបលោកបានសាងសុភមង្គលជាមួយនឹងភរិយារហូតមានកូនមួយតែគួរឲ្យស្ដាយស្ងាត់ស្ងាត់ស្រាប់តែទទួលដំណឹងថារូបលោកនិងភរិយាបានឡើងលះគ្នាបាត់ទៅហើយដោយបច្ចុប្បន្នកូនស្រីស្ថិតនៅក្រោមការមើលថែរបស់អតីតភរិយាកាលពីពេលថ្មីៗកន្លងទៅនេះលោកណូលីបានតែសេជាភាសាអង់គ្លេសពាក់ព័ន្ធនឹងការឡើងលះជាមួយនឹងភរិយាហើយមានន័យជាភាសាខ្មែរថាខ្ញុំបាទឡើងលះជាមួយណាហ្វាន់ជាយូរមកហើយដូច្នេះពួកយើងគ្មានអ្វីពាក់ព័ន្ធនឹងគ្នាទៀតទេសូមកុំយល់ច្រឡំក្រោយពីលោកបានប្រកាសដូច្នេះហើយអតីតភរិយារបស់លោកដែលប្រើប្រាស់គណនី Facebook ឈ្មោះថាអូណាហ្វាន់បានប្រកាសប្រាប់មហាជនថាមានដំណឹងមួយសម្រាប់អ្នកទាំងអស់គ្នាប្រហែលជាបងបងមួយចំនួនដឹងថាខ្ញុំនិងណូលីបានឡើងលះគ្នាជាច្រើនខែមកហើយចឹងសូមបងប្អូនដែលមិនដឹងឈប់ខមមិនឬក៏យកខ្ញុំទៅពាក់ព័ន្ធនឹងគាត់ទៀតទៅពួកយើងបានជាប់គ្នាហើយដើរផ្លូវរៀងខ្លួនមានជីវិតរៀងខ្លួនយូរមកហើយហើយរាល់ថ្ងៃកូនខ្ញុំជាអ្នកមើលថែរក្សាសង្ឃឹមថាបងប្អូន
និងឈប់យល់ច្រឡំសម្រាប់មូលហេតុខ្ញុំមិននិយាយឡើយព្រោះរឿងនេះបានចប់ទៅហើយថែមលើនេះនាងក៏បានផ្ដាំផ្ញើអ្នកមិនតាន់រៀបការថារៀបការមិនស្រួលដូចរៀបខ្លួនទៅក្លឹបទេអញ្ចឹងស្រីស្រីកុំរហ័សឲ្យគេចូលដណ្ដឹងពេកប្រិមិត្តនេះគេតាក់ទងនឹងជីវិតគូតារាចម្រៀងបាទល្បីឈ្មោះលោកណូលីបានឡាញ់លះជាមួយនឹងភរិយាបាត់ទៅហើយបាទចូលរួមសោកស្ដាយមិនដឹងថាគាត់មានវិបត្តិអ្វីនឹងគ្នានោះទេអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងពីរនេះត្បတ်ទី1គូឲ្យអសូរណាស់ម្ដាយភ្លេចខ្លួនកូនលងទឹកមកផ្ទះស្លាប់យ៉ាងអនោចអាធម្មបាទប្រិមិត្តនេះគឺតកតើនឹងករណីបាទក្មេងលងទឹកណាហើយម្ដាយមិនដឹងថាគាត់រវល់ធ្វើការអីនោះទេបែរជាធ្វើប្រហែសមួយផ្លេតបាទធ្វើឲ្យកូនជាទីស្រឡាញ់បានលងទាំងស្លាប់បាទអញ្ចឹងបានថាក្មេងតូចតូចបាទគួរតែប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទបន្តទៀតយើងមកតាមតាលំអិតបន្ថែមអត្ថបទទី2ភ្នាក់ផ្អើលតែម្ដងតារាសម្ដែងឡងថាវីដឹកដៃគូស្នេហ៍ចូលរោងការបញ្ចប់ភាពនៅលាវថែមទាំងនិយាយបែបនេះថាបាទថាយ៉ាងណាទៅបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយតារាសម្ដែងស្រីស្រស់ស្អាតម្នាក់បាទឃើញថាអបអរសាទរដែលបានចូលរោងការបាទក្នុងពេលឆាប់ឆាប់បាទអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះទៅតទៅពុទ្ធោអើយម្ដាយភ្លេចខ្លួនកូនលងទឹកមកផ្ទះស្លាប់យ៉ាងអសូរខាត់ស្វាយរៀងក្មេងប្រុសម្នាក់បានដើរលេងក្បែរស្រះទឹកខាងមុខផ្ទះលុះក្រោយមកក៏រអិលជើងធ្លាក់ចុះដែលបណ្ដាលឲ្យលងស្លាប់យ៉ាងអនោថខណៈដែលម្ដាយកំពុងតែរវល់ចាប់ដៃនឹងការងារក្នុងផ្ទះភ្លេចខ្លួនដែលហេតុការណ៍ខាងលើនេះបានកើតឡើងនៅវេលាម៉ោង 9:30 នាទីព្រឹកនៃថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2022ស្ថិតនៅចំណុចស្រះមុខផ្ទះក្មេងប្រុសរងគ្រោះស្ថិតនៅក្នុងភូមិវត្តចាស់ឃុំត្រពាំងស្ដៅស្រុករមួយហែកក្មេងប្រុសដែលលងទឹកស្លាប់មានឈ្មោះថាហែមសុភ័ក្ត្រាអាយុ4ឆ្នាំរស់នៅភូមិវត្តចាស់ឃុំត្រពាំងស្ដៅស្រុករមួយហែកតាមប្រភពពីសមត្ថកិច្ចបានឲ្យដឹងថាកាលពីវេលាម៉ោង 11:15 នាទីសមត្ថកិច្ចប៉ុស្តិ៍នគរបាលរដ្ឋបាលត្រពាំងស្ដៅបានទទួលព័ត៌មានពីលោកមេភូមិវត្តចាស់ថាមានករណីក្មេងលងទឹកស្លាប់ទើបកម្លាំងសមត្ថកិច្ចប៉ុស្តិ៍រដ្ឋបាលបានចុះទៅដល់កន្លែងកើតហេតុភ្លាមៗនិងបានសហការជាមួយនឹងកម្លាំងជំនាញអធិការដ្ឋាននគរបាលស្រុកដើម្បីស្រាវជ្រាវនិងពិនិត្យសាកសពតាមការពិនិត្យតបរបស់នគរបាលផ្នែកជំនាញនិងលោកវេជ្ជបណ្ឌិតផ្នែកសង្គ្រោះបន្ទាន់មន្ទីរពេទ្យបង្អែករមៀហែកបានសន្និដ្ឋានថាក្មេងប្រុសរងគ្រោះប៉ះជាស្លាប់ដោយសារលង់ទឹកប៉ះប្រកបមែនមូលហេតុគឺមកពីការធ្វើប្រហែសរបស់ឪពុកម្ដាយសពក្មេងប្រុសរងគ្រោះត្រូវបានសមត្ថកិច្ចធ្វើកំណត់ហេតុប្រគល់ជូនដល់ក្រុមគ្រួសារធ្វើបន្តតាមប្រពៃណីបាទប្រិមិត្តនេះគឺតាក់ទងនឹងហេតុការណ៍ដ៏គួរឲ្យចាប់អារម្មណ៍ណាស់បាទម្ដាយនោះកន្លែងតែដាំស្លឬក៏ធ្វើអីនោះទេបាទភ្លេចមើលកូនបាទហើយខាងមុខផ្ទះបាទមានស្រះទឹកបាទអញ្ចឹងបានថាប្រយ័ត្នឲ្យមែនតែនបាទក្មេងៗនេះឲ្យតែឃើញទឹកគឺថាចង់តលេងអត់ដឹងរងគ្រោះថ្នាក់អរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតញ៉ាប់អល់តែម្ដងតារាសម្ដែងឡងថាវីដឹកដៃគូស្នេហ៍ចូលរោងការបញ្ចប់ភាពនៅលាវថែមទាំងនិយាយទៀតថាតារាសម្ដែងឡងថាវីត្រូវបានគេដឹងថាតារាសម្ដែងដ៏លេចធ្លោមួយរូបនៅក្នុងប្រទេសកម្ពុជាមិនត្រឹមតែមានសមត្ថភាពនិងទេពកោសល្យផ្នែកខាងសម្ដែងយ៉ាងល្អនោះទេបើក្រឡេកមកមើលសម្រស់តារាសម្ដែងស្រីរូបនេះគឺមានសម្រស់ស្រស់ស្អាតនិងទាក់ទាញខ្លាំងណាស់ដែរមិនចាញ់តារាបរទេសនោះឡើយដលាចបើក្រឡេកមកមើលជីវិតអង្គជនតារាសម្ដែងស្រីជួរមុខរូបនេះវិញគឺកាលពីថ្ងៃទី31ខែតុលាឆ្នាំ2022នាងបានបញ្ចប់ភាពនៅលាវដោយបានកាន់ដៃគូស្នេហ៍របស់នាងដែលជាអ្នកចំនួនដល់3ម្នាក់ចូលរោងការហើយមើលទៅអ្នកទាំងពីរប៉ັດជាស័ក្តិសមនឹងគ្នាខ្លាំងណាស់យ៉ាងណាមិញក្នុងពិធីមង្គលការមួយនេះគេឃើញថាមានវត្តមានភ្ញៀវកិត្តិយសតូចធំជាច្រើនរួមទាំងតារាល្បីៗជាច្រើនដួងនៅក្នុងស្រុកខ្មែរយើងក៏បានចូលរួមអបអរសាទរពិធីសិរីមង្គលមួយនេះដែរមើលទៅម្នាក់ៗប៉ັດជាសប្បាយរីករាយយ៉ាងខ្លាំងដែលបានចូលរួមនៅក្នុងកម្មវិធីមួយនេះ
បាទប្រិមិត្តនេះគឺតកតើនឹងការចាប់រំទៅលើតារាសម្ដែងថាវរីបាទឃើញថាបានដឹកដៃគូស្នេហ៍ចូលរោងការទៅហើយបាទសូមអបអរសាទរអគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះគឺសួស្ដីប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ProKH Officer ញោមចិត្តហើយបាទសំឡេងនៅអត្តបទដ៏ស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបទទី1រំភើបចិត្តណាស់សម្ដេចកតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានឧបត្ថម្ភថាវិការដល់កុមារ50ស្រីណិចដែលបានចូលរួមប្រឡងនៅក្នុងកម្មវិធី The Voice Kids Cambodia បាទប្រិមិត្តបានទស្សនានៅក្នុងរូបថតហើយឃើញថាប្អូនស្រីថាស្រីណិចដែលជាកុមារីម្នាក់បានចូលរួមប្រកួតប្រជែងនៅក្នុងកម្មវិធីដ៏ល្បីនៅក្នុងស្ថានីយ៍ទូរទស្សន៍ហាងមាសប្អូនស្រីបានរៀបរាប់យ៉ាងកំសត់សំបីតែសម្លៀកបំពាក់បាទក៏គ្មានក្នុងការប្រឡងគ្មានថាវិការសម្រាប់ធ្វើដំណើរមកប្រឡងនោះឡើយតែប្អូនស្រីបានអរគុណទៅដល់អ្នកគ្រូពេទ្យដែលបានជួយឧបត្ថម្ភជាសម្លៀកបំពាក់ក្នុងការមកប្រឡងនេះក្រោយពីបានស្ដាប់ការរៀបរាប់របស់កុមារីថាស្រីដាច់ហើយនោះក៏មានបណ្ដាមហាជនជាច្រើនមានការអាណិតអាសូរនិងបានជួយឧបត្ថម្ភដល់ប្អូនស្រីផងដែរបាទលនេះឃើញថាភរិយារបស់សម្ដេចដេជោបានឧបត្ថម្ភបាទទៅដល់កុមារីថាស្រីដាច់ថែមទៀតផងបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2ពិតជារំភើបចំនួនបរោះលោកលីហាតស៊ូដើម្បីម្ដាយពេលនេះត្រូវបានលោកគ្រូអសិតបរានពូឆឹមបានប្រកាសឧបត្ថម្ភថវិការហូតដល់ទៅបាទប្រិមិត្តបានដឹងហើយបរោះលោកលីហាដែលកំពុងតែទទួលបានភាពល្បីល្បាញនៅលើបណ្ដាញសង្គមទៅលើម៉ូតសក់ដ៏ចម្លែកបាទបាក់កញ្ជ្រោងហើយអ្វីដែលកាន់តែពិសេសនោះគឺមានសមត្ថភាពផ្នែកសិល្បៈបាទច្រៀងបានយ៉ាងពិរោះគួរឲ្យស្ងើចសើរមែនតើបងប្រុសបានរៀបរាប់ពីជីវប្រវត្តិបាទតស៊ូខ្លាំងណាស់មិនយកប្រពន្ធអីនោះទេដើម្បីរកប្រាក់ដើម្បីចិញ្ចឹមម្ដាយចាស់ជរាគួរឲ្យស្ងើចសើរបាទអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅប៉ិតជារំភើបណាស់សម្ដេចកតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានឧបត្ថម្ភថវិកាដល់កុមារីថាស្រីណិចដែលបានចូលរួមប្រឡងនៅក្នុងកម្មវិធី The Voice Kids Cambodia បន្ទាប់ពីបានស្ដាប់បទសម្ភាសន៍ប្រវត្តិដ៏កំសត់របស់កុមារីថាស្រីណុចអាយុ13ឆ្នាំដែលបានចូលរួមប្រឡងក្នុងកម្មវិធី The Voice Kids Cambodia សម្ដេចកតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនតែងប្រធានកាកបាទក្រហមកម្ពុជាបានចាត់ឲ្យឯកឧត្តមវេជ្ជបណ្ឌិតអ៊ុយសំអាតនាយកដ្ឋានគ្រប់គ្រងគ្រោះមហន្តរាយកាកបាទក្រហមកម្ពុជាសហការជាមួយនឹងកាកបាទក្រហមកម្ពុជាខេត្តមណ្ឌលគិរីនិងអាជ្ញាធរមូលដ្ឋានស្រាវជ្រាវពីប្រវត្តិនិងរកទីលំនៅឋានប៉ັດប្រកាសនេះបើតាមការបង្ហោះរបស់គេហទំព័រ page Facebook កាកបាទក្រហមកម្ពុជាកាលពីថ្ងៃទី16ខែតុលាឆ្នាំ2022នេះចាក់ស្ដាយនៅថ្ងៃទី14ខែតុលាឆ្នាំ2022អាចារ្យដាំវិជ្ជបណ្ឌិតអ៊ុយសំអាតអង្គដំណើរអមអាចារ្យដាំអង្គការអង្គតសិវរៈប្រធានកិត្តិយសសាខាកាកបាទក្រហមកម្ពុជាខេត្តមណ្ឌលគិរីនិងសហការីនាំយកអំណោយនុស្ថរជាគ្រឿងឧបភោគបរិភោគនិងថវិកាមួយចំនួនជូនដល់ក្រុមគ្រួសារកុមារីថាស្រីណុចដល់គេហដ្ឋានដែលស្ថិតនៅភូមិរយឃុំរយស្រុកកោះញែកខេត្តមណ្ឌលគិរីនៅក្នុងឱកាសនោះដែរអាចារ្យដំបាននាំមកនៅប្រសាសផ្ដាំផ្ញើសួរសុខទុក្ខរបស់សម្ដេចកតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនតែដល់ក្រុមគ្រួសារកុមារីថាស្រីណុចដោយក្តីអនុតាសោជាពន្ពេកអាចារ្យដំបានឲ្យដឹងទៀតថាអ្វីដែលពិសេសនោះគឺសម្ដេចកតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមសំការទៅសារនៅភាពក្លាហានរបស់ស្រីណុចនឹងការព្យាយាមតស៊ូក្នុងការសិក្សារៀនសូត្ររហូតដល់មានសមត្ថភាពអាចចូលរួមប្រកួតប្រជែងក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោក The Voice Kids Cambodia ទោះបីគ្រួសារមានភាពលំបាករកប្រាក់ខ្វះល្ងាចដើររកត្រីស៊ីឈ្នួលឬក្របស្វាយចន្ទីលាងចានតាមភោជនីយដ្ឋាន
និងបោកខោអាវឲ្យគេក្តីតែកុមារីរូបនេះនៅតែព្យាយាមពុះពារគ្រប់ឧបសគ្ដើម្បីក្តីស្រមៃរបស់ខ្លួនស្របពេលដែលក្រុមគ្រួសារកំពុងតែជួបការលំបាកនោះបន្ទាប់ពីទទួលបានអំណោយមនុស្សធម៌នេះកុមារីថាស្រីណុចនិងក្រុមគ្រួសារបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅច